ឆ្នាំក្រោយយើងបានទៅដល់កោះហាវ៉ៃលោកសេនាប្រមុខលន់នល់ស្លាប់ខ្ញុំនឹងខិតខំសរសេរព្រឹត្តិការណ៍ដែលកើតឡើងក្នុងអំឡុង10ឆ្នាំនេះជូនអ្នកអានតទៅទៀតមកដល់ថ្មនេះទៅហើយខ្ញុំនៅរេរនៅលើកោះហាវ៉ៃនៅឡើយមុនដំបូងឡើយសម្រស់មាត់សមុទ្រដែលលាតសន្ធឹងចម្ងាយ4ទៅ5គីឡូម៉ែត្រដីខ្សាច់សក្បុសព្រមទាំងពន្លឺព្រះអាទិត្យថ្លាឆ្វេងចាំងចែងនៅក្រៅមេឃពណ៌ខៀវស្អាតប្រឡាក់ដោយពពកសស្គុះតែពី3ចំណុចហាក់ដូចជាធ្វើឲ្យយើងជឿថានៅពេលយប់មកដល់យើងអាចលើកដៃទៅបេះផ្កាយចេញពីគុំរោបមេឃខៀបានមនុស្សច្រើនម៉ឺនច្រើនសែននាក់ដែលខ្វារោគចង់មកទីនេះតែពុំមកពុំបានដោយពុំមានប្រាក់កាសគ្រប់គ្រាន់ចំណែកខ្ញុំការខ្វះខាតប្រាក់កាសត្រឡប់ទៅជាដាក់ទោសឲ្យខ្ញុំជាប់ខ្លួននៅលើកោះហាវ៉ៃនេះចេញទៅក្រៅមិនរួចទៅវិញរាល់ថ្ងៃខ្ញុំដើរចុះឡើងកាត់ផ្លូវប៉ាអូកាឡានីផ្លូវគូហ៊ីអូនិងផ្លូវវ៉ៃគីគីដែលរត់លើមាត់សមុទ្រកន្លែងទេសចរល្អបំផុតពេលយប់ជ្រៅខ្ញុំដើរតាមឆ្នេរសមុទ្រម្នាក់ឯងហាក់ដូចជាវត្ថុទាំងនេះជាកម្មសិទ្ធិរបស់ខ្ញុំផ្ទាល់ម្នាក់ឯងឥតអ្នកឯណាទាមទារបានគឺទីនេះហើយដែលមនុស្សសុខចិត្តចំណាយរាប់ម៉ឺនដុល្លារដើម្បីមកអង្គុយយកខ្យល់អាកាសសប្បាយរីករាយជាមួយនឹងធម្មជាតិចម្រើនអាយុម្ដងម្កាលក្នុងពេលយ៉ាងខ្លីប៉ុណ្ណោះខ្ញុំគួរតែសរសើរសំណាងរបស់ខ្ញុំដែលបានមកនៅទីនេះស្ទើរតែឥតមានចំណាយបន្តិចសោះឡើយធម្មជាតិដ៏ល្អប្រឹមប្រិយទាំងឡាយនេះសុទ្ធតែជូនសម្រស់របស់ខ្លួនមកខ្ញុំទៅទេរាល់ល្ងាចខ្ញុំអង្គុយកយគុណមើលទឹកសមុទ្របែរមុខមករកកម្ពុជាឥតចេះឆ្អែតជួនកាលខ្ញុំសរសេរឈ្មោះខ្ញុំទុកលើដីខ្សាច់រួចហើយខ្ញុំឆ្ងល់ថាហេតុអ្វីបានជាខ្សាច់នេះរក្សាឈ្មោះខ្ញុំទុកមិនបានយូរដូច្នេះសេចក្តីសង្ឃឹមនៅតែធ្វើឲ្យខ្ញុំរំជួលថាខ្ញុំនឹងបានត្រឡប់មកកាន់កម្ពុជាវិញថ្ងៃណាមួយប៉ុន្តែការត្រេះរិះរបស់ខ្ញុំធ្វើឲ្យខ្ញុំយល់ថាកម្ពុជានៅឆ្ងាយណាស់ឆ្ងាយមហាឆ្ងាយក្រោមជើងមេឃនៅឯនាយសមុទ្រខួរក្បាលមនុស្សមិនអាចរាប់ចំនួនរលកដែលបោកបក់លើទឹកនៅចន្លោះកោះហាវ៉ៃនិងត្រើយឥណ្ឌូចិនបានឡើយខ្ញុំមិនអាចវិលមកឃើញកម្ពុជាវិញទេលាហើយកម្ពុជាពិតមែនតែខ្ញុំស្ថិតនៅលើកោះហាវ៉ៃដដែលប៉ុន្តែនៅក្នុងអត្ថបទចុងក្រោយបង្អស់អំពីរដ្ឋប្រហារខ្ញុំបានចាប់សរសេរអំពីសកម្មភាពរបស់ខ្ញុំនៅសហរដ្ឋអាមេរិកក្នុងដើមឆ្នាំ1980ទៅហើយការសរសេរនេះបានរំលងចោលពេលវេលាមួយយ៉ាងវែងដែលគ្របដណ្ដប់ចុងឆ្នាំ1976ដល់ដើមឆ្នាំ1980តាំងពីពេលខ្ញុំរស់នៅលើកោះហាវ៉ៃនៅឡើយរហូតដល់ពេលខ្ញុំចេញទៅរស់នៅក្នុងសហរដ្ឋអាមេរិកដីគោកដើម្បីបន្តស្វែងរកចម្លើយថ្មីមួយលើបញ្ហាកម្ពុជាពេលវេលានេះលាតត្រដាងសភាពទុក្ខវេទនាដ៏ធំមួយដែលខ្ញុំបានហែលឆ្លងទាំងនៅលើកោះហាវ៉ៃទាំងនៅលើសហរដ្ឋអាមេរិកដីគោកក្រោយពីខ្ញុំបានចាក់ចេញពីលោកសេនាប្រមុខលន់នល់ខ្ញុំបានស្ទុះរំលងពេលអស់5ឆ្នាំនេះដើម្បីរត់ឲ្យទាន់ពេលសម្ដេចសីហនុនៅពេលព្រះអង្គបានយាងទៅដល់សហរដ្ឋអាមេរិកជាលើកទី1ក្រោយពេលបានផ្ដាច់ខ្លួនព្រះអង្គចេញពីខ្មែរក្រហមចាប់ពីកោះហាវ៉ៃជាចំណុចកណ្ដាលទៅគេត្រូវធ្វើដំណើរយ៉ាងតិចចំនួនជាង 30,000 គីឡូម៉ែត្រទើបជួបដីគោកណាមួយដែលមិនមែនជាកោះទៅខាងកើតគេនឹងប៉ះមាត់សមុទ្រសហរដ្ឋដីគោកនៅរដ្ឋកាលីហ្វ័រញ៉ាចេញមកខាងលិចក្រោយពីចែវទូកអស់ចម្ងាយជាង 30,000 គីឡូម៉ែត្រដូចគ្នាគេនឹងមកដល់ត្រើយសមុទ្រខាងលិចបំផុតនៃមហាសមុទ្រប៉ាស៊ីហ្វិកឬប៉ះនឹងចុងដីគោកខាងកើតបំផុតនៃទ្វីបអាស៊ីដែលមានប្រទេសតូចធំរីកបណ្ដាក់គ្នានៅតាមមាត់ច្រាំងខាងលិចរបស់មហាសមុទ្រប៉ាស៊ីហ្វិកដូចជាប្រទេសរុស្ស៊ីចិនជប៉ុនកូរ៉េវៀតណាមប្រទេសហ្វីលីពីននិងប្រទេសឥណ្ឌូនេស៊ីជាដើមហាវ៉ៃជាទឹកដីដែលសហរដ្ឋអាមេរិកបានរឹបអូសយកពីប្រជាជនហាវ៉ៃដែលមានព្រះរាជវង្សកាមេហាព្រះមហាក្សត្រដ៏មានអំណាចសោយរាជ្យនៅក្នុងសមុទ្រប៉ាស៊ីហ្វិកឥឡូវនេះហាវ៉ៃរដ្ឋលេខ50មានន័យថាជារដ្ឋដែលចូលក្នុងសហព័ន្ធអាមេរិកក្រោយគេបង្អស់នៅឆ្នាំ1951មុននឹងស្មារតីយើងវាតម្លៃថាហាវ៉ៃគ្រាន់តែជាខេត្តអាមេរិកាំងមួយដោយខេត្តខ្មែរយើងគួរចាំថាពិតមែនតែរដ្ឋអាមេរិកាំងទាំង50រដ្ឋស្ថិតនៅក្រោមរដ្ឋធម្មនុញ្ញតែមួយគេអាចប្រៀបរដ្ឋនីមួយៗជាមួយប្រទេសមួយបានរដ្ឋនីមួយៗមានច្បាប់រដ្ឋនិងទំហំទឹកដីខុសៗគ្នាឆ្ងាយខ្លាំងណាស់រដ្ឋខ្លះដូចជារដ្ឋតិចសាសរដ្ឋកាលីហ្វ័រញ៉ាជាដើមមានទំហំធំជាងនគរធម្មតាដូចជានគរបារាំងជាដើមជាច្រើនភាគមាន5ភាគ
ក៏មាន10ភាគក៏មានរដ្ឋខ្លះទៀតដូចជារដ្ឋមីស៊ូមានទំហំប៉ុនគ្នានឹងស្រុកខ្មែរចំណែកឯរដ្ឋ Connecticut សុទ្ធតែមានទំហំតូចៗទៅវិញបើនិយាយអំពីចំនួនប្រជាជនវិញកុំថាឡើយប្រជាជននៅរដ្ឋនីមួយៗគ្រាន់តែទីក្រុងអាមេរិកខ្លះក៏មានចំនួនប្រជាជនច្រើនជាងប្រទេសជាច្រើននៅក្នុងពិភពលោកទៅហើយជាឧទាហរណ៍ទីក្រុងញូវយ៉ករបស់រដ្ឋញូវយ៉កមានប្រជាជនដល់ទៅ20លាននាក់ប៉ុន្តែគ្រាន់តែចម្ងាយពីកោះហាវ៉ៃទៅដីរដ្ឋដីគោកអាមេរិកកាំងយ៉ាងជិតគ្នាគឺនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាដែលស្ថិតនៅលើមាត់ច្រាំងខាងកើតនៃសមុទ្រប៉ាស៊ីហ្វិកម៉ោងនៅក្នុងនាឡិការបស់យើងត្រូវខុសគ្នា2ម៉ោងទៅហើយមានន័យថាមានថ្ងៃត្រង់ខុសៗគ្នាចំនួន2ថ្ងៃត្រង់សម្រាប់ព្រះសង្ឃឆាន់បាយបើយើងមានម៉ោង7ពេលព្រឹកម៉ោងនៅកាលីហ្វ័រញ៉ាបានដល់ម៉ោង9ទៅហើយមុននឹងទៅដល់ក្រុងបាស៊ីនតោនជារដ្ឋធានីសហរដ្ឋអាមេរិកនៅត្រើយខាងកើតគឺមាត់ច្រាំងខាងលិចនៃសមុទ្រអាត្លង់តិកគេត្រូវផ្លាស់ម៉ោង7ដងទៀតមានន័យថាបើអ្នកនៅលើកោះហាវ៉ៃមានម៉ោង7ព្រឹកនាឡិកាអ្នកនៅវ៉ាស៊ីនតោនមានដល់ម៉ោង12ថ្ងៃត្រង់ទៅហើយនេះជាទំហំដីដែលសន្ធឹងជាច្រើនពាន់គីឡូម៉ែត្រពីព្រំប្រទល់មួយទៅព្រំប្រទល់មួយជាទូទៅសហរដ្ឋអាមេរិកទាំងមូលហាក់ដូចជាមានរូបរាងមិនខុសគ្នាប៉ុន្មានពីកម្ពុជាបើយើងយកចំណុចបាត់ដំបងស្ទឹងត្រែងស្វាយរៀងកំពង់សោមតាកែវទៅប្រៀបធៀបនឹងសហរដ្ឋអាមេរិកសំខាន់បំផុតចាប់ពីតំបន់ស្វាយរៀងឡើងទៅលើវិញគ្រាន់តែនៅសហរដ្ឋអាមេរិកមានទំហំដីធំជាងកម្ពុជាចំនួន52ដងប៉ុណ្ណោះម្យ៉ាងទៀតដោយទំហំដីសហរដ្ឋអាមេរិកដាច់ពីកោះហាវ៉ៃមានទំហំសម្បើមយ៉ាងនេះហើយបានជាគេនាំគ្នាហៅថា USA Mainland គឺពាក្យ Mainland នេះហើយដែលខ្ញុំប្រែសម្រួលហៅថាសហរដ្ឋអាមេរិកដីគោកដើម្បីឲ្យវាមានពាក្យផ្ទុយគ្នានឹងដីកោះហាវ៉ៃដែលជាដីសហរដ្ឋអាមេរិកដែរតែជាសហរដ្ឋអាមេរិកដីកោះជួនរំដំគ្នានឹងពាក្យដីគោកស្រណុកចាំទុកយកទៅប្រើមិនងាយភ្លេចដីកោះដីគោកអាមេរិកកាំងនៅលើកោះហាវ៉ៃដីកោះមិនសូវចូលចិត្តអាមេរិកកាំងស្បែកសមកពីសហរដ្ឋអាមេរិកដីគោកប៉ុន្មានទេអ្នកដីកោះចង់រក្សាសេចក្តីសុខសប្បាយម្នាក់គេចង់បានតែថវិកាអ្នកទេសចរប៉ុណ្ណោះពាក្យអាមេរិកដីគោកខាងលើជាពាក្យខ្មែរដែលខ្ញុំបានបង្កើតតាមអារម្មណ៍របស់ខ្ញុំខ្លួនឯងពិតមែនតែខ្ញុំបានរស់នៅក្នុងសហរដ្ឋអាមេរិករាប់ពេលទាំងអស់ពេលយូរជាងពេលខ្ញុំរស់នៅកម្ពុជាក្តីព្រមទាំងបានធ្វើដំណើរចាំរាប់មិនអស់អំពីចំណុចឆ្ងាយៗកាត់ពីជ្រុងមួយទៅជ្រុងមួយនៃសហរដ្ឋអាមេរិកខ្ញុំតែងជឿក្នុងចិត្តថាខ្ញុំជាកុមារខ្មែរម្នាក់ដែលគ្រាន់តែបានចេញចូលទស្សនាសហរដ្ឋអាមេរិកជាញឹកញាប់តែប៉ុណ្ណោះក្នុងបេះដូងរបស់ខ្ញុំនៅតែគិតថាខ្ញុំជាខ្មែរដែលធ្លាប់រស់នៅក្នុងភូមិតូចមួយក្នុងខេត្តតាកែវដែលជាខេត្តតូចមួយភាគខាងត្បូងកម្ពុជាជាប់ព្រំដែនវៀតណាមនៅឡើយមុនខ្ញុំបានចេញទៅសិក្សានៅសហរដ្ឋអាមេរិកក្នុងឆ្នាំ1962ខ្ញុំពុំដែលបានចេញទៅទស្សនាស្រុកក្រៅឬខេត្តក្រៅណាមួយសោះខ្ញុំស្គាល់តែទីក្រុងតាកែវនិងទីក្រុងភ្នំពេញមួយប៉ុណ្ណោះសប្តាហ៍នេះទោះបីរូបខ្ញុំចាស់ប៉ុណ្ណោះទៅហើយក្តីខ្ញុំនៅតែស្រែកឃ្លានចង់ស្គាល់ចង់ដឹងចង់លឺអ្វីៗដែលខ្ញុំពុំទាន់បានស្គាល់នៅឡើយដូច្នេះហើយផ្ទុយពីបេះដូងនិងខួរក្បាលខ្លះដែលបដិសេធពុំព្រមស្រូបជញ្ជក់យកអ្វីៗជាចំណេះវិជ្ជាពីក្រៅដោយមកពីខួរក្បាលឬបេះដូងទាំងនោះរាំងស្ងួតពុំដែលបានស្រូបជញ្ជក់ជីវជាតិឬចំណេះវិជ្ជាអ្វីសោះឡើយឲ្យបានបរិបូរណ៍តាំងពីកំណើតមកអ្វីទាំងអស់ថ្មីដូចជាសម្រស់ពណ៌ផ្កាសម្ផស្សទឹកថ្លានិយមន័យពាក្យថ្មីដែលចូលមកក្នុងអារម្មណ៍របស់ខ្ញុំទាំងទេសភាពរូបរាងទាំងសម្លេងទាំងគំនិតតែងតែនៅសង្ងំរស់នៅរវើកស្ងាត់បែកជាកូនចៅនៅក្នុងអារម្មណ៍របស់ខ្ញុំមានផ្លែមានផ្ការរក្សាសម្រស់ប្រំប្រៃបានយូរល្អណាស់មិនងាយបែកពីអារម្មណ៍ខ្ញុំបាត់ទៅវិញឡើយដូច្នេះហើយសហរដ្ឋអាមេរិកលេចឡើងមានទំហំធំធេងហួសវិស័យដែលខ្ញុំមិនអាចស្មានបានហើយដែលខ្ញុំស្រឡាញ់មិនទាន់បានបំពេញអារម្មណ៍ខ្ញុំឲ្យបានស្កប់ស្កល់នៅឡើយសម្រស់កោះហាវ៉ៃជាសម្រស់ស្ថានសួគ៌លោកីមួយទៀតឥតមានយកទីណាទៅប្រៀបធៀបប្រដូចបានប៉ុន្តែធ្វើដំណើរទៅកំសាន្តនៅលើកោះហាវ៉ៃពីរដ្ឋណាមួយក្នុងសហរដ្ឋអាមេរិកគឺហាក់ដូចជាធ្វើដំណើរងើបចេញពីទឹកសែនជ្រៅយ៉ាងទូលាយស្គឹមស្កៃដៃវិញ្ញាណមនុស្សធម្មតាចាប់មិនបានឡើងទៅលើដីគោកដើម្បីធ្វើដំណើរនេះគេត្រូវចំណាយប្រាក់កាសអស់ជាច្រើនដូច្នេះហើយបានជាប្រជាជនអាមេរិកកាំងមិនសូវបានមកលេងកោះហាវ៉ៃទេគេអាចមកលេងបានតែនៅពេលវិស្សមកាលម្ដងម្កាលឬនៅពេលដែលគេតែងតែហៅថាពេលក្រេបច័ន្ទទឹកឃ្មុំគឺនៅពេលគេរៀបអាពាហ៍ពិពាហ៍ភ្លាមចំនួន1អាទិត្យ2ឬ1ខែក្រោយមកមុននឹងគេត្រឡប់ទៅធ្វើការវិញតាម
ពិតការរស់នៅរបស់ខ្ញុំនៅលើកោះហាវ៉ៃគ្មានអ្វីដែលរំលឹកឲ្យឃើញថាព្រះច័ន្ទកំពុងបើកជញ្ជក់ក្រេបផឹកទឹកឃ្មុំសោះឡើយផ្ទុយទៅវិញខ្ញុំអាចប្រៀបធៀបការរស់នៅពេលនេះថាជាពេលតនកម្មមួយដែលគេកាត់ទោសឲ្យខ្ញុំទទួលទាំងយប់ទាំងថ្ងៃគឺនៅពេលនេះដែរហើយដែលខ្ញុំតាមដានការធ្លាក់ស្រុតចុះបន្តិចម្ដងទៅក្នុងឋាននរកលោកីមួយដែលយើងជាខ្មែរបានកសាងមកខ្លួនឯងពេលនេះយើងក៏ពុំទាន់មានផែនការអ្វីមួយដើម្បីរើបំរាស់ឲ្យរួចខ្លួនឡើងវិញនៅឡើយគេហាក់ដូចជាកំពុងលងទៅក្នុងបាបកម្មមួយដែលគេបានកសាងមកដើម្បីសាងខ្លួនឲ្យជ្រះស្រឡះឡើងវិញគេត្រូវព្រាត់ប្រាសពីមនុស្សនិងទ្រព្យសម្បត្តិដែលគេស្រឡាញ់គេត្រូវខ្ទាតចេញពីស្រុកទៅឆ្ងាយហើយត្រូវបំពេញការងារយ៉ាងទម្ងន់និងយ៉ាងគួរឲ្យអាម៉ាស់មកខ្លួនឯងเพราะព្រេងវាសនារបស់ខ្ញុំដែលស្ថិតនៅលើកោះនេះម្នាក់ឯងមិនខុសគ្នាប៉ុន្មានពីឆ្កែមួយដែលគេយកទៅបំបងចោលនៅលើកោះដោយគ្មានទុកបាយទុកទឹកឲ្យសោះឡើយសូម្បីតែកម្លាំងលូដូចឆ្កែនេះដើម្បីធ្វើឲ្យគេឯងឯទៀតឮតាមសម្បត្តិឬតាមសារព័ត៌មានក៏កាន់តែខ្សោយណាស់ទៅហើយខុសពីពេលមានសង្គ្រាមនៅកម្ពុជាមហាជននៅក្នុងពិភពលោកគេឈប់ចង់លើសំឡេងលូរបស់ខ្ញុំទៀតហើយទោះបីជាមានពេលខ្លះខ្ញុំបានឆ្លៀតសរសេរចុះផ្សាយពេញទំព័រសារព័ត៌មាននៅរដ្ឋហាវ៉ៃនេះយ៉ាងណាក្តីនិយាយចុះនិយាយឡើងទៅមានអ្នកខ្លះមិនភ្នែកចោលឬទទួលស្គាល់ទាំងខុសទាំងត្រូវថានេះគឺមកពីកម្មដែលបានកើតឡើងដោយខ្មែរមួយក្រុមបានក្បត់សម្ដេចសីហនុហើយបាននាំគ្នាទម្លាក់សម្ដេចពីទូនាទីប្រមុខរដ្ឋនៅថ្ងៃទី18ខែមិនិនាឆ្នាំ1970រួចហើយមានពួកខ្លះទៀតមានរូបខ្ញុំជាដើមបានដើរតាមលោកសេនាប្រមុខលន់នល់បង្កើតជាសាធារណរដ្ឋខ្មែរដែលមានអាយុបានតែ5ឆ្នាំប៉ុណ្ណោះទេវតាលោកឲ្យសាធារណរដ្ឋខ្មែររងទទួលបរាជ័យទៅវិញដោយទោសក្បត់នេះឯងបានជប់ឲ្យមានពួកខ្មែរក្រហមគឺទ័ពអាវខ្មៅគំរិលឥតសិលធម៌កាត់ចេញពីព្រៃជ្រៅមកបានវាយប្រហារសងសឹកយកជ័យជំនះតតែបានរួចហើយសម្លាប់រង្គាលចោលពីពេញនគរមានពេលខ្លះកម្លាំងចិត្តនិងសេចក្តីសង្ឃឹមរបស់ខ្ញុំស្រុតចុះខ្សោយជាខ្លាំងជាពិសេសទៀតគឺនៅក្នុងពេលដែលខ្ញុំដឹងខ្លួនថាខ្ញុំរស់នៅត្រមោចម្នាក់ឯងនៅលើកោះលហលហៅបែបនេះខុសពីអ្នកឯទៀតនៅចំពេលបងប្អូនរបស់ខ្ញុំផ្ទាល់និងសហការីទាំងអស់កំពុងរងទុក្ខវេទនារងអ្វីប្រៀបផ្ទឹមភូមិបាននៅឯកម្ពុជាឯណោះអ្នកដែលខ្ញុំស្រឡាញ់នៅកម្ពុជាប្រហែលជាស្លាប់ក្នុងដៃប៉ុលពតអស់ទៅហើយនៅក្នុងអនាគតទៀតខ្ញុំនឹងបានជួបតែខ្លួនឯងម្នាក់ឯងដោយឥតបានធ្វើអ្វីមួយទុកជាស្នាដៃសោះឡើយមានពេលខ្លះទៀតស្មារតីខ្ញុំហៀបតែបណ្ដោយខ្លួនឲ្យជឿតាមទ្រឹស្ដីបំភ័យកូនក្មេងខាងលើម្ដងទៅហើយឈប់ចង់ដឹងចង់ឮចង់ប្រឹងប្រែងទាំងអស់ប៉ុន្តែវិចារណញ្ញាណពិសោធន៍មួយនៅតែចង់ឆ្លិចរកសេចក្តីពិតឲ្យឃើញច្បាស់មុននឹងជឿតាមពាក្យព្រានប្រដៅខ្លះនេះម្យ៉ាងទៀតយើងមិនទាន់ដឹងឲ្យពិតប្រាកដថាខាងណាធ្វើបាបខាងណាធ្វើបុណ្យផងនៅឡើយយើងគ្រាន់តែបានឮថាមានការនិយាយពីលើកលែងទោសនៅក្នុងព្រះរាជវង្សានុវង្សព្រមទាំងបានជួបប្រទះជាមួយការបណ្តែតបណ្ដោយមិនដាក់ទោសនៅក្នុងរង្វង់រដ្ឋអំណាចខ្មែរដែលមានតគ្នាមកបំផុតយើងមិនទាន់ឃើញឲ្យច្បាស់ថាខ្មែរខាងណាបានទទួលបុណ្យនៅឡើយផ្ទុយទៅវិញយើងបានឃើញមានតែខ្មែរទទួលបាបបើត្រេះរិះទ្រឹស្ដីកម្មផលខាងលើគេអាចបកស្រាយថាប្រជាជនរាស្ត្រខ្មែររាប់លាននាក់ដែលកំពុងរងទុក្ខវេទនាដោយសារពលពតទាំងនោះសុទ្ធតែបានចូលដៃចូលជើងជាមួយលោកសេនាប្រមុខលន់នល់និងពួកអ្នកទម្លាក់សម្ដេចសីហនុនៅក្នុងឆ្នាំ1970ចំនួននេះគឺរាប់ទាំងក្រហមទាំងលោកសង្ឃតាជីយាយជីទាំងប្រជាជនរាស្ត្រមន្ត្រីរដ្ឋការកងយុទ្ធពលធម្មតាទាំងព្រះរាជវង្សានុវង្សគ្រាន់តែសម្ដេចសីហនុព្រះអង្គត្រូវបាត់បុត្រាបុត្រីរបស់ព្រះអង្គស្លាប់ទាំងអស់ចំនួន5អង្គនិងចៅព្រះអង្គអស់ចំនួន14នាក់ទៀតបើខ្មែរទូទៅទាំងនគរសុទ្ធតែជាអ្នកទទួលបាបប្រហាក់ប្រហែលគ្នាដូច្នេះយើងអាចឲ្យនិយមន័យព្រឹត្តិការណ៍ប៉ុលពតនេះថាទីបំផុតលុះយើងនិយាយរឿងពន្យល់គ្នាបានចប់សពគ្រប់ហើយអំពីទ្រឹស្ដីទាំងពួងសម្រាប់ជីវិតមនុស្សលុះព្រះអាទិត្យប្រចាំជីវិតយើងម្នាក់យើងចុះចិត្តដល់ជើងមេឃខាងលិចហើយទោះបីយើងខំបន់ស្រែកដង្ហើយរកព្រះថ្វាយបង្គំសួរថាតើព្រះនៅឯណារហូតដល់ពេលយើងដួលសន្លប់បាត់ស្មារតីយ៉ាងណាយើងត្រូវតែត្រឡប់ទៅទទួលទ្រឹស្ដីជាក់ស្ដែងរបស់មនុស្សដើមថាដូចជាពុំឃើញមានជនណាម្នាក់អាចទីពឹងព្រះឬទីពឹងបុណ្យដែលគេបានខំកសាងឬទីពឹងផលនិសង្ឃដែលអ្នកឯទៀតបានខំផ្សាយទៅឲ្យអ្នកទាំងនោះបាននៅឡើយទេមានអ្នកខ្លះទៀតអាចដណ្ដឹងសួរថាបើយើងពឹងព្រះមិនបាននៅពេលទុកធំក្រោមរបបប៉ុលពតតើនៅពេលណាទៀតព
ទើបយើងពឹងព្រះបានឬមួយយើងត្រូវនាំគ្នាជឿថាកម្ពុជាជាប្រទេសដែលព្រះក្រវត្តចោលប្រជាជនខ្មែរជាប្រជាជនដែលត្រូវរងបាបទាំងអស់គ្នារកផ្លូវចេញឥតរួចឡើយគេនៅសល់សំណួរតែមួយប៉ុណ្ណោះគេត្រូវប្រយ័ត្នមុននឹងសួរសំណួរទាំងនេះថាមនុស្សដែលមានបាបដូចគ្នានៅក្នុងកម្ពុជាតើមនុស្សអស់ទាំងនោះអាចជួយគ្នាបានឬទេដូច្នេះទ្រឹស្ដីបំភ័យកូនក្មេងនេះបានត្រឹមតែបន្លាចក្មេងឬបន្លាចគ្នាឯងកុំឲ្យក្មេងឬអ្នកដទៃចូលមកដណ្ដើមបាយយើងស៊ីប៉ុណ្ណោះអាណាស៊ីបាយជាមួយអញបាបអាណាចង់អង្គុយស្មើអញបាបអាណាចង់បានអំណាចដោយអញបាបអាណាចង់បានយស័ក្តិដោយអញបាបអាណាចង់បានសុខស្រួលដោយអញបាបទ្រឹស្ដីនេះហាក់ដូចជាមានការខ្វែងគ្នាចាញ់ឆ្ងាយពីសេចក្តីពិតដែលមនុស្សតែងជួបប្រទះទាំងយប់ទាំងថ្ងៃខុសពីសេចក្តីទ្រាំបានរបស់មនុស្សច្រើនណាស់ទៀតផងគឺនៅចន្លោះណាមួយដែលទ្រឹស្ដីនេះខ្វែងពីសេចក្តីពិតនេះហើយដែលជាអំពើកុហកខ្មែរបានពលកុហកចំពោះខ្មែរគ្នាឯងតគ្នាជាយូរលង់មកហើយពេលអាត្មានេះទៅហើយយើងជាខ្មែរគួរណាស់រកមធ្យោបាយកម្ចាត់កុហកដ៏ធំស្កឹមស្កៃនេះចោលចេញពីសង្គមខ្មែរនៅពេលជាមួយគ្នានឹងការបាត់បង់កម្ពុជានិងវៀតណាមខាងត្បូងដំណឹងអាក្រក់មួយទៀតបានលេចលឺយ៉ាងខ្លាំងពេញពិភពលោកដំណឹងនេះបានសង្កត់សង្កិនលើបរិយាកាសស្នាក់អាស្រ័យនៅរបស់យើងនៅលើកោះហាវ៉ៃយ៉ាងធ្ងន់ថែមទៀតតាមដំណឹងនេះគេបានឲ្យដឹងថាមានយន្តហោះមួយឬពីរបានដឹកមាសចេញពីឃ្លាំងចំនួន32តោនចេញពីកម្ពុជានិងវៀតណាមខាងត្បូងមាស32តោននេះគឺមាសសុទ្ធមានទម្ងន់32,000គីឡូដំបូងឡើយគេចោទថានេះជាមាសរបស់លោកសេនាប្រមុខលន់នល់ខ្ញុំត្រេកអរផងខ្មាស់គេផងក្រោយពីមានការអង្កេតយ៉ាងស្វិតស្វាញអស់ជាច្រើនអាទិត្យរបស់អ្នកសារព័ត៌មានគេបែរជាគ្រាន់តែសង្ស័យថាមាសដែលគេដឹកចេញនេះប្រហែលជាមាសរបស់ប្រធានាធិបតីវៀនវ៉ាន់ធីវនៃសាធារណរដ្ឋវៀតណាមខាងត្បូងដែលបានបញ្ជាឲ្យដឹកចេញនៅពេលមុនក្រុងព្រៃនគរធ្លាក់ចំនួន 2-3 ម៉ោងប៉ុណ្ណោះយ៉ាងណាក្តីមុននឹងគេបានសន្និដ្ឋានថាលោកសេនាប្រមុខលន់នល់ឥតមានជាប់ជំពាក់ចម្ពិនជាមួយនឹងរឿងដឹកមាសចេញពីស្រុកដោយគេបានចោទពីដើមទីនេះទេឈ្មោះរបស់លោកនិងឈ្មោះរបស់យើងទាំងអស់គ្នាដែលបានហែហោមលោកសេនាប្រមុខបានប្រឡាក់ជាខ្លាំងណាស់ទៅហើយនៅស្ទើរគ្រប់សន្តាគារនិងភោជនីយដ្ឋាននៅក្នុងតំបន់ទេសចរវៃគីគីគេតែងតែនិយាយជាពាក្យកំ pl ែងលេងសើចក៏មានជាពាក្យហូរកញ្ជ្រៀវចំអកលក់លើយក៏មានតាមកលៈទេសៈទៅហើយពាក្យទាំងនេះក៏คล้ายទៅជាពាក្យដែលគេប្រើពាក្យពេញនៅទីនោះតាំងពីពេលនោះមកដែលជាមានជាភាសាអង់គ្លេសគេបាននិយាយថា Lionel Lavruba Masharom នៅក្នុងសភាពការដូចនេះខ្ញុំមិនអាចរកកិច្ចការល្អមកជុំធ្វើសម្រាប់ចិញ្ចឹមជីវិតបានឡើយជំនួយពីរដ្ឋសម្រាប់ជួយចិញ្ចឹមអ្នកក្រីក្រអត់ឃ្លានក៏ខ្ញុំសុំមិនបានទោះបីជាខ្ញុំមានការអត់ឃ្លានយ៉ាងណាក្តីរដ្ឋយល់ថាក្រុមខ្មែរយើងដែលមកតាមលោកសេនាប្រមុខមកដល់ហាវ៉ៃសុទ្ធតែជាអ្នកមានទ្រព្យសម្បត្តិលើសពីការគ្រប់គ្រាន់នេះជាពាក្យចោទធ្ងន់ណាស់យើងត្រូវនាំគ្នាបែរទៅលៀងគម្រក់កង្វក់ខាងលើទាំងនេះឲ្យបាត់ជាមុនសិនប៉ុន្តែទោះបីយើងខំយ៉ាងណាយើងរកវិធីលៀងភក់ស្អុយនេះមិនបានពីព្រោះយើងគ្មានប្រឡាក់ប្រឡូសពីរឿងនេះសោះប៉ុន្តែខ្ញុំមិនអាចអះអាងដោយសុទ្ធចិត្តបានឬមិនបានថារដ្ឋការសាធារណរដ្ឋខ្មែរនៅភ្នំពេញឥតបានដឹកមាសពីឃ្លាំងចេញមុនពេលភ្នំពេញធ្លាក់ទៅក្នុងដៃខ្មែរក្រហមឡើយខ្ញុំធ្លាប់ធ្វើជាអាជ្ញាធរជាតិធំបំផុតនិយាយជំនួសរដ្ឋាភិបាលសាធារណរដ្ឋជំរាបសាធារណជនឲ្យបានជ្រាបពីកិច្ចការណាមួយទោះបីត្រូវជ្រៀតជ្រែកក្បែរការសម្ងាត់ជាសន្តិសុខជាតិក៏ដោយខ្ញុំតែមានវិធីនិងមធ្យោបាយរករបៀបនិយាយដោយទទួលខុសត្រូវខ្លួនខ្ញុំមិនដែលកុហកជាតិដោយប្រការណាមួយព្រមទាំងមិនដែលប៉ះពាល់ដល់សន្តិសុខជាតិឡើយវិធីនិយាយស្ដីទាំងអស់នេះខ្ញុំបានទទួលមកពីការរៀនសូត្រនៅសាលារៀនមិនមែនមកពីការតែងតាំងទេទោះបីយ៉ាងណាខ្ញុំមិនអង្គុយធ្វើទីម៉ោងសម្រាប់សូត្រមេរៀនតាមគេហើយខ្ញុំក៏មិនឆោតយកគេឈ្មោះខ្លួនខ្ញុំទៅនិយាយគ្រាន់តែការពារអ្នកលួចទ្រព្យសម្បត្តិជាតិឡើយបើមានការលួចទ្រព្យសម្បត្តិជាតិទំហំប៉ុណ្ណេះមែនខ្ញុំក៏មិននៅស្ងៀមផ្ទេរការស្នេហាជាតិឲ្យមនុស្សឥតទទួលខុសត្រូវក្រៅជារដ្ឋាភិបាលលេងតាមចិត្តឡើយម្យ៉ាងទៀតខ្ញុំក៏ដឹងដែរថានៅពេលមានអាសន្នធំដូចនេះរដ្ឋាភិបាលណាក៏គេដឹកជញ្ជូនទ្រព្យសម្បត្តិរដ្ឋចេញដែរនេះមិនមែនជារឿងអ្វីតាក់ទងជាមួយការពុករលួយនោះទេតែជារឿងទទួលខុសត្រូវចំពោះរដ្ឋដូច្នេះហើយចំពោះរឿងមាស32តោននេះខ្ញុំសុខចិត្តនៅស្ងៀមចាំមើលសេចក្តីពិតទៅវិញប៉ុន្តែទោះជាខ្ញុំនិយាយក្តីមិននិយាយក្តីខ្ញុំរកការងារធ្វើចិញ្ចឹមជីវិតនៅតែមិនបានដដែល
នៅឯគេហដ្ឋានលោកសេនាប្រមុខវិញមិនយូរប៉ុន្មានក្រោយលោកសេនាប្រមុខនិងគ្រួសាររបស់លោកចេញមកនៅក្នុងគេហដ្ឋានដែលលោកទើបទិញបានថ្មីលោកមើលចុះមើលឡើងទៅឃើញថាគ្មានកន្លែងសម្រាប់អ្នកដទៃជ្រកកោនទេក្រៅពីគ្រួសាររបស់លោកជំទាវហុងចាប់បញ្ចេញក្មេងស្រីឲ្យទៅធ្វើការខាងក្រៅផ្ទះដើម្បីរកលុយចិញ្ចឹមខ្លួនម្នាក់រៀងខ្លួនអាភុយអាម៉ាន់អានីនិងអាស្រីត្រូវចេញទៅធ្វើការនឹងដៃពីម៉ោង 7 ព្រឹករហូតដល់ម៉ោង 5 ល្ងាចទើបត្រឡប់មកដល់ផ្ទះវិញនៅពេលល្ងាចលោកសេនាប្រមុខតែងវាយទូរស័ព្ទមកហៅខ្ញុំឲ្យទៅបង្រៀនអង់គ្លេសដល់អ្នកទាំងអស់គ្នារាប់តាំងពីលោកសេនាប្រមុខចុះទៅដោយលោកសេនាប្រមុខត្រូវការអ្នកបើករថយន្តម្នាក់ជូនលោកចុះឡើងលោកបន្ថែមឲ្យអាភុយទៅរៀនបើកឡានចាស់មួយដែលលោកទើបទិញបានតម្លៃ$1,700នោះសិនមិនយូរមិនឆាប់នាងរតសេដ្ឋាហៅអាភុយបានជួបយាយបារាំងបាក់ជើងដែលជាភរិយាគ្រូបង្រៀនបើកឡានជប៉ុនឈ្មោះតាលីសូជួលយកទៅឲ្យមើលកិច្ចការគ្រប់យ៉ាងទាំងអស់តាំងពីកាត់ស្មៅកាត់ផ្កានិងនាំកូនឆ្កែរត់លេងកុំឲ្យទំនេរយាយអ៊ីវ៉ុនលីសូស្រឡាញ់ការរាប់អានអាភុយដូចជាកូនបង្កើតច្រើនឆ្នាំក្រោយមកអគុយបានខិតខំរៀនសូត្ររហូតបានសញ្ញាបត្រ Master ពីមហាវិទ្យាល័យ Maryland នៅអាមេរិកដីគោកអាម៉ាន់ជាប្អូនពៅលោកជំទាវហុងបង្កើតនាងឈ្មោះវ៉ានីហើយមានរូបរាងស្អាតជាងគេក្រៅពីអាភុយឬសេដ្ឋាទៅរៀនបាត់នៅមហាវិទ្យាល័យដើម្បីយកសញ្ញាបត្រត្រឹមត្រូវមួយឲ្យបានអាម៉ាន់ក៏ត្រូវនៅគេហដ្ឋានជាប់រហូតបើកបររថយន្តម្នាក់ឯងជូនលោកសេនាប្រមុខទៅគ្រប់ទិសទីផងធ្វើជាអ្នកបកប្រែជូនលោកផងស្រីក្មេងៗទាំងនេះតែងចំអន់ប្រាប់ខ្ញុំថាពូអានីនៅក្រមុំដែរមានអាយុ22ឆ្នាំស្មើនឹងអាភុយប៉ុន្តែក្រោយកាសែតបានផ្សាយថាមានខ្មែរមួយក្រុមកំពុងរកការងារធ្វើដើម្បីចិញ្ចឹមជីវិតអានីបានគ្រួសារជប៉ុននៅក្មេងមួយគ្រួសារហៅទៅលាងចានលាងឆ្នាំងនិងជូតកម្រាលឥដ្ឋផ្ទះរបស់គេនៅជិតតំបន់ភ្នំក្បាលត្បូងពេជ្រជាជ្រោយខាងកើតនៃកោះហាវ៉ៃដោយនាងនេះជាស្ត្រីឧស្សាហ៍យកចិត្តទុកដាក់ក្នុងកិច្ចការចង្ក្រានឆ្នាំងឥដ្ឋប្រហែសលោកជំទាវហុងពេញចិត្តនឹងនាងនេះជាងគេជាប្អូនស្រីការពេញចិត្តរបស់លោកជំទាវហុងរឹតតែទម្លាក់កិច្ចការជាច្រើនបន្ថែមឲ្យអានីទៅទៀតដូច្នេះមុននឹងនាងចេញទៅលាងឆ្នាំងឲ្យគេនាងនេះត្រូវរៀបចំម្ហូបអាហារទាំងអស់ឲ្យបានឆ្អិនទុកនៅលើចង្ក្រានឲ្យស្រេចពេលល្ងាចលុះនាងត្រឡប់មកដល់ផ្ទះវិញលោកជំទាវលោកទុកចិត្តតែនាងនេះមួយប៉ុណ្ណោះហ៊ានទុកឲ្យនាងនៅក្នុងចង្ក្រានបាយរហូតដល់យប់ជ្រៅម្នាក់ឯងលាងឆ្នាំងចានឲ្យចប់សពគ្រប់អស់សិនមុននឹងចូលដេកជាមួយនឹងកូនស្រីលោកសេនាប្រមុខ2នាក់ទៀតមើលការខុសត្រូវក្រែងនាងតូច2នាក់នេះត្រូវការអាចនោមយ៉ាងណានៅពេលយប់រហូតទល់ភ្លឺថ្ងៃដំបូងបង្អស់នាងនេះលាងឆ្នាំងបានតែមួយគត់ទុកចានឆ្នាំងឯទៀតកោចោលនៅជុំវិញខ្លួនក្នុងអំឡុងមួយថ្ងៃនាងនេះខិតខំដោះខាត់ជ្រះទាល់តែឆ្នាំងអាលុយមីញ៉ូមមួយនោះភ្លឺចាំងផ្លេកស្ទើរដោយកញ្ចក់ពេលល្ងាចលុះត្រឡប់មកផ្ទះម្ចាស់ផ្ទះជាស្ត្រីជប៉ុនគ្រប់លក្ខដែលទើបរៀបការថ្មីឃើញមានឆ្នាំងតែមួយប៉ុណ្ណោះដែលនាងនេះជាឈ្នួលខ្មែរប្រចាំថ្ងៃបានលាងជ្រះឃើញឆ្នាំងនេះវាជ្រះភ្លឺខ្លាំងហួសហេតុពេកទៅនាងម្ចាស់ផ្ទះបែរជាយំផងសោចផងដោយក្តីអស់សង្ឃឹមទាល់ប្រាជ្ញានាងភ័យណាស់ដោយនាងរកឆ្នាំងរៀបចំម្ហូបអាហារសម្រាប់ប្តីនាងមិនទាន់លុះប្តីនាងត្រឡប់មកពីធ្វើការវិញនាងជប៉ុនក៏នាំទាំងប្តីទាំងនាងនេះទៅទិញម្ហូបអាហារហូបក្នុងភោជនីយដ្ឋានឯទីផ្សារវ៉ៃគីគីទាំងអស់គ្នាថែមលើនេះនាងបានទាំងបង់ប្រាក់ឈ្នួល$10ឲ្យនាងនេះនៅថ្ងៃនេះទៀតស្អែកឡើងនាងជប៉ុនលែងហ៊ានចេញទៅក្រៅផ្ទះទុកឲ្យនាងនេះនៅធ្វើការទីនោះម្នាក់ឯងហើយនាងសុខចិត្តនៅពួតដៃធ្វើការជាមួយនាងនេះរហូតដល់ចប់កិច្ចការផ្ទះយ៉ាងល្អស្អាតបំផុតធ្វើឲ្យបែកជារឿងផ្ទុះសំណោចមួយប្រចាំក្រុងហូណូលូលូស្ដីអំពីអ្នកធ្លាប់មានទ្រព្យសម្បត្តិនិងធ្លាប់មានទូនាទីធំនៅក្នុងសង្គមរបស់ខ្លួនមួយក្រុមថ្ងៃមួយក្រុមនេះធ្លាក់ខ្លួនមួយរំពេចដោយសារចាញ់សង្គ្រាមហើយត្រូវព្រះធរណីស្រូបយ៉ាងរហ័សមកដល់បាតសមុទ្រនៅក្បែរកោះហូណូលូលូ2ឆ្នាំក្រោយមកសេចក្តីសង្ឃឹមរបស់នាងចាន់នីថានឹងអាចវិលមកជួបបងប្អូនវិញនៅកម្ពុជាបានវិនិច្ឆ័យទៅជាផ្សែងអស់ទៅហើយម្ដាយនាងស្លាប់មុនពេលនាងចេញទៅក្រៅជាមួយជំទាវហុងជាបងជីដូនមួយស្រីហើយជាភរិយារបស់លោកសេនាប្រមុខប៉ុន្តែបងប្អូននាងឯទៀតត្រូវប៉ុលពតសម្លាប់ខ្ទេចខ្ទីអស់ហើយឮថាមាននៅសល់រស់តែបងប្អូនស្រី2នាក់ប៉ុណ្ណោះដែលនាងចាន់នីតែងយករូបទៅដាក់នៅក្នុងស៊ុំកញ្ចក់រក្សាទុកក្បែរខ្លួនយ៉ាងស្រឡាញ់23ឆ្នាំក្រោយមកខ្ញុំបានរកឃើញនាងទាំង2នាក់ក្រោយនេះនៅក្រុងភ្នំពេញ
នាងចាស់នេះចេះតែមានការតាក់ទងមិនសូវស្រួលជាមួយខ្ញុំនៅពេលនាងទៅរៀនអង់គ្លេសនៅឯសាលានាងចេះតែត្រូវការជួបខ្ញុំញឹកញាប់បន្តិចដើម្បីសូមឲ្យខ្ញុំជួយបញ្យល់វេយ្យាករណ៍បន្ថែមដល់នាងថែមទៀតលោកជំទាវហុងដឹងរឿងខ្លះៗលោកជំទាវខឹងលោកចង់និយាយផ្អុកយប់មួយនោះនៅពេលមុនបាយបន្តិចលោកជំទាវស្រែកស្ដីបន្ទោសពេញផ្ទះដំបងឡើយចាប់ពីរឿងនាយសេដ្ឋាសូមឲ្យខ្ញុំជួយបញ្យល់អង់គ្លេសច្រើនពេកមិនឈប់សោះក្រោយមកលោកជំទាវចោលភ្នែកមកដាក់ខ្ញុំហើយនិយាយសង្កត់ពាក្យមួយម្ដងថាមែនយកស្រមោចមកឲ្យនៅចិត្តស្គរវាមែនយូរនឹងឆាប់ប៉ុណ្ណោះមិនបានទេពេលនោះលោកសេនាប្រមុខលួយសោចកិច្ចមុខចេញហើយឆ្លើយទៅភរិយាលោកថាអូនអើយចុះវាទាស់ខុសអីអង្គររាប់បាវស្រមោចមានតែមួយទេតាលុះលោកជំទាវហុងបន្តនិយាយទាំងខឹងយ៉ាងខ្លាំងចំពោះលោកទៀតលោកសេនាប្រមុខនិយាយបញ្ចប់រឿងយ៉ាងខ្លីដោយសង្កត់ពាក្យមួយរបស់លោកវិញម្ដងថាការប៉ុណ្ណឹងនិយាយប៉ុណ្ណឹងបានហើយកុំនិយាយទៀតលោកជំទាវងាកដើរចូលទៅក្នុងបន្ទប់ចំអិនអាហារបណ្ដើពោលពាក្យជំទាស់ងុំបណ្ដើថាថ្ងៃក្រោយប្រយ័ត្នថាខ្ញុំមិនបានប្រាប់ថ្ងៃក្រោយមកនាងចានីក៏បានក្លាយទៅជាប្រពន្ធខ្ញុំរហូតដល់សប្តាហ៍ថ្ងៃ2ឆ្នាំក្រោយមកខ្ញុំបាននាំប្រពន្ធខ្ញុំទៅជ្រកកោននៅតំបន់វ៉ាស៊ីនតោននៅពេលនេះខ្ញុំនិងប្រពន្ធខ្ញុំមានកូន3នាក់ហើយរស្មីស្រី19ឆ្នាំវីរៈប្រុស16ឆ្នាំម៉ាលីស្រី14ឆ្នាំអាស្រ័យជាកូនសុំរបស់លោកសេនាប្រមុខលន់នល់និងលោកជំទាវហុងនាងមានអាយុទើបតែបាន13ឆ្នាំប៉ុណ្ណោះនាងតែងចេញទៅធ្វើការឲ្យគេរាល់ថ្ងៃទោះបីលោកជំទាវជាស្ដីថាយ៉ាងណានៅពេលនាងត្រឡប់មកដល់ផ្ទះវិញនៅពេលល្ងាចនាងឥតដែលមានសម្ដីនិយាយតបមួយម៉ាត់សោះគ្រាន់តែធ្វើមុខអុយក្រៀមក្រំម្នាក់ឯងប៉ុណ្ណោះនាងគិតតែបោសជ្រះគេហដ្ឋាននិងលាងចានឆ្នាំងដែលគេកោតទុកឲ្យនាងលាងក្នុងចង្ក្រានជួនកាលខ្ពស់ជាងក្បាលនាងទៅទៀតយូរក្រោយមកនៅពេលខ្ញុំបានចេញមកនៅតំបន់វ៉ាស៊ីនតោនបាត់ទៅហើយជាមួយប្រពន្ធខ្ញុំដោយមាននាងរតសេដ្ឋាមកតាមដែរនៅពេលក្រោយអាស្រ័យចេះតែបាត់ខ្លួនបន្តិចម្ដងរហូតដល់ពេលឥតមានអ្នកណាម្នាក់ដឹងដំណឹងពីនាងតទៅទៀតឡើយ